ីរបៀបធ្វើឆាប្រគៀជាមួយម្រេចធម្មតាចាដល់គ្រឿងផ្សំមានប្រគៀ1គីឡូចាស្លឹកខ្ទឹមមើមខ្ទឹមម្រេចប្រេងខ្យងអំបិលស្ករបងអរគុណមីជាតែខ្លះហើយយើងដាក់ឲ្យទឹកកងចូលបងប្អូនហើយយើងឆាវាគ្រាបតិចតែដាក់គ្រាវចូលណាគ្រាវហ្នឹងគ្រាវហ្នឹងបងប្អូនអញ្ចឹងយើងដាក់គ្រាវយើងចាក់ចូលចាយើងដាក់គ្រាវយើងបានទុកចាណាឲ្យបងប្អូននេះទឹកត្រីទឹកជែងចូលមកចាបងប្អូនមកគេយើងឆាបានឆ្អិនហើយអញ្ចឹងយើងថែមតែកុលខ្ទឹមចូលទៅនេះខ្ទឹមស្លឹកខ្ទឹមចាយើងបានហើយស្វាគមន៍បងប្អូនចាអរគុណដែលតាមដានវីដេអូដែលខ្ញុំបង្រៀនធ្វើម្ហូបបងប្អូនណាចាមកពេញចិត្តវីដេអូដែលខ្ញុំបង្ហាញនេះសូមជួយ Like ចា Subscribe ផងអរគុណ